សើចគេគិតថារីករាយខ្ញុំសើចគុំឲ្យគេពិបាកចិត្តទាំងដែលជីវិតពិតហាក់សូន្យសងទៅទីតាំងពីបាត់បង់គេខ្ញុំឯកាពេលខ្លាំងនៅមានសង្ឃឹមគិតថាអូនអាចត្រឡប់មកវិញដុកទ័រខ្ញុំអាចទទួលបានការពិនិត្យដែរទេមិនអីទេបានខ្ញុំគ្រាន់តែមិនស្រួលខ្លួនតែប៉ុណ្ណោះទេខ្ញុំគិតថាខ្ញុំត្រូវការវីតាមីន A វីតាមីន A ក្រែងថ្ងៃមុនខ្ញុំបានឲ្យវីតាមីន A ដល់លោកហែនតាប្រហែលថ្ងៃនេះខ្ញុំត្រូវការវីតាមីន A ពិតមែនពីព្រោះអី A គឺមានន័យថាផ្សងព្រេងនឹងយល់យ៉ាងម៉េចពួកយើងគួរតែបន្តដំណើរផ្សងព្រេងរបស់ពួកយើងដែរទេណែដុលសេវាកាន់តែសុភ័យពេលយើងនឹកឃើញចង់ចេញដំណើរភ្លាមភ្លាមដូច្នេះហើយធ្វើវាឲ្យលើតែម្ដងទេលោកដឹងទីខ្ញុំគិតថាលោកមិនត្រូវការវីតាមីននោះទេអ្វីដែលលោកត្រូវការគឺប្រាប់ខ្ញុំតាមត្រង់មកធ្វើម៉េចទៅលោកបានធូរស្បាយទៅបានលោកកោះដុកទ័រដូចជាខ្ញុំនោះអូខេអូខេដុកទ័រខ្ញុំមិនស្រួលខ្លួនពិតមែនព្រោះខ្ញុំនឹកនាងត្បិតថាខ្ញុំមិនមែនជាដុកទ័រដូចនាងតែខ្ញុំគិតថាវិធីព្យាបាលតែមួយគត់គឺចំណាយពេលជាមួយនឹងនាងដូច្នេះហើយអូខេអូខេខ្ញុំយល់បើថ្ងៃនេះនាងទៅជាមួយខ្ញុំមិនបានពិតមែនហើយណាក៏ខ្ញុំអាចជួយនាងទៅផ្ទះបានទេណាគុណហៃឡូរិនសូខ្ញុំសុំទោសដែលខ្ញុំមិនអាចចូលរួមជាមួយលោកបានក្នុងដំណើរផ្សងព្រេងទេមិនទេវាតែតែមានលើក្រោយបើពួកយើងត្រូវចេញទៅក្រៅម្ដងទៀតខ្ញុំនឹងធ្វើឲ្យនាងមានការចងចាំអំពីខ្ញុំអូគូបាសៃឡូរិនសូអនាគតដៃគូជំនួញរបស់ខ្ញុំឬខ្ញុំគូនិយាយថាអនាគតប្អូនថ្លៃដែរទេអត់ទេប្រាប់អ្នកបំរើរៀបចំស្រាសម្រាប់បងនៅឡូរិនសូទៅពួកយើងផឹកជាមួយគ្នាតាមប៉ាត់បងប្រុសខ្ញុំរៀបនឹងទៅហើយប៉ុន្តែបងប្រហែលពិតមែនតែខ្ញុំបានបដូរចិត្តអងស្រីដ៏ស្រស់ស្អាតរបស់បងអើយមិនអីទេបងសូមនិយាយម្ដងទៀតឯងអាចប្រាប់អ្នកបំរើឲ្យយកស្រាមកឲ្យពួកយើងបានទេពួកយើងនឹងជជែកគ្នាលេងណាឆាប់ឡើងទៅឆាប់ឡើងអ
មនុស្សស្មានថាប្អូនស្រីលោកធ្វើឲ្យលោកល្ងីល្ងើបែបនេះសោះនាងចង់ខ្វះការគួរសមដាក់ខ្ញុំប៉ុណ្ណាក៏បានប៉ុន្តែនៅទីបំផុតខ្ញុំនៅតែមានការគ្រប់គ្រងលើនាងហើយវាឋិតនៅលើខ្ញុំថាលោកអាចបាននាងឬអត់ខ្ញុំអាចទទួលអ្វីដែលខ្ញុំចង់បានដោយគ្មានឥទ្ធិពលពីលោកប៉ុន្តែពេលដែលខ្ញុំជ្រៀតជ្រែករវាងអ្នកទាំងពីរនាងនឹងបោះបង់លោកដោយអ៊ីសាកនេះអញ្ចឹងព្រោះនៅទីបំផុតនាងនឹងជ្រើសរើសយកគ្រួសារនាងប៉ុន្តែពួកយើងនឹងហើយថាអ្វីដែលសំខាន់ចំពោះលោកជាងលោកត្រូវការជំនួយពីខ្ញុំដើម្បីផ្ដួលអ៊ីសាកនេះវាជាពេលដ៏ល្អព្រោះខ្ញុំក៏ត្រូវការជំនួយពីលោកដែរខ្ញុំមានគម្រោងបញ្ចប់កិច្ចព្រមព្រៀងរបស់ខ្ញុំជាមួយនឹងកាឌីណាហើយខ្ញុំកំពុងតែពិចារណាពីសំណើរបស់លោកវិញពិតមែនលោកយល់យ៉ាងម៉េចអរគុណហើយនាងអានវាទេខ្ញុំសូមនិយាយត្រង់ៗតែម្ដងខ្ញុំមានឃើញចន្លោះប្រហោងច្រើនណាស់នៅក្នុងភាពជាដៃគូរបស់ពួកយើងទើបខ្ញុំមានគម្រោងពិចារណាសំណើរបស់ Silverio ជប់សិនលោក Lorenzo វាមិនត្រឹមត្រូវនោះទេពួកយើងបានធ្វើការលើភាពជាដៃគូជាយូរណាស់មកហើយពេលនេះលោកចង់ដកវិញពេលដែលវាចិត្តខ្លាចជាផ្លូវការជប់សិន Lucas ត្រូវខ្ញុំនឹងថាលោកបានធ្វើការលើរឿងនេះយូរប៉ុណ្ណាប៉ុន្តែខ្ញុំមិនអាចដាក់ជំនួយរបស់ខ្ញុំទៅក្នុងការបថយបឋានដោយសារតែគិតពីអារម្មណ៍របស់លោកបានទេវាពិតជាបថយខ្លាំងណាស់កុំអត់ចិត្តអីដូច្នេះអរគុណដល់ពេលវេលារបស់អ្នកគ្រប់គ្នារីករាយដែលបានធ្វើការជាមួយកុំអត់ចិត្តអីលោកប្រកាសថាលោកទៅសូឯឈ្នះខ្លះចាញ់ខ្លះអ៊ីសាកានីវាបង្ហាញដល់ឯងថាមិនមែនចេះគ្រប់រឿងនោះទេឯងឲ្យខ្ញុំបិទកិច្ចព្រមព្រៀងជាមួយនឹង Lorenzo ទៅតើយ៉ាងម៉េចដែរត្រូវហើយប៉ាប៉ាអនុញ្ញាតឲ្យខ្ញុំកាន់គម្រោងនេះទៅខ្ញុំនឹងបញ្ជាក់ដល់ប៉ាថាខ្ញុំសមនឹងខ្លាយទៅជាកូនរបស់ប៉ាអញ្ចឹងយ៉ាងម៉េច Lorenzo លោកគឺជាអ្នកបានបារម្ភពួកយើងលោកកាសគឺពិតជាបានប្រឹងប្រែងលើសំណើលោកខ្លាំងណាស់ហេតុផលពិតជាអ្វីទៅហេតុការចំពោះម៉ាក់របស់លោកកាលពីថ្ងៃមុននោះឬក៏ជាអ្វីផ្សេងអ៊ីសកានីវាគ្រាន់តែជាការសម្រាញ់លើចំនួនតែប៉ុណ្ណោះមែនខ្ញុំមិនយករឿងផ្ទាល់ខ្លួនមកពាក់ព័ន្ធនោះទេមែនឡោះអ
ឡូរិនโซគឺល្អនឹងអាកំបាំងខ្ញុំត្រូវតែទទួលស្គាល់ប៉ុន្តែគេធ្វើឲ្យខ្ញុំសប្បាយចិត្តហើយដឹងទីបងប្រាប់ខ្ញុំពេញចិត្តគេខ្ញុំពិតជាសប្បាយចិត្តចំនួនឯងខ្លាំងណាស់អញ្ចឹងមានន័យថាគេនឹងល្អចំពោះឯងហ៎មានសង្ឃឹមអាសន្តោណាគឺក្រុមហ៊ុនខំមកមិនអីទេសំតោមានរឿងអីទេមិនអីទេខ្ញុំសំតោខ្ញុំគ្មានចេតនាទេប៉ុន្តែប៉ះដៃខ្ញុំដាច់ចៃដន់កុំបារម្ភអីណាមិនអីទេអេសៃនេះមានរឿងអីឯងមិនអីទេអេសៃចិត្តចាររបស់ឯងលុតញាប់ណាស់ឯងកំពុងតែភ័យញ័រវាបែបនេះយូរប៉ុណ្ណាហើយគឺតាំងពីមនុស្សម្នាក់បានព្យាយាមចាប់ខ្ញុំប៉ុន្តែឯងកំបារម្ភអីណាវាគ្រាន់តែការឡើងម្ដងម្កាលប៉ុណ្ណោះអឺពេលនេះខ្ញុំមិនអីទេខ្ញុំមិនអីពិតមែនមិនអីទេបន្តិចតែបាត់វិញហើយខ្ញុំមិនអីមែនណាអ៊ីសាយឯងត្រូវឧស្សាហ៍មកជួបខ្ញុំអូខេខ្ញុំនឹងជួយព្យាបាលឯងខ្ញុំមិនចង់ឃើញឯងបែបនេះនោះទេអរគុណហើយដុលសេប៉ាមិនអីទេប៉ាបានធូរច្រើនហើយគឺធ្វើសកម្មភាពឲ្យបានល្អរសារលំហូរជីវិតរបស់ប៉ានឹងចំណាយទៅខាងក្រៅឲ្យច្រើនអឺត្រូវឲ្យកិច្ចប្រជុំរបស់កូនជាមួយនឹងខូវ៉ាស់នោះយ៉ាងម៉េចទៅហើយគាត់និយាយថាគាត់ទៅជួបជាមួយនឹងសេវារីអូជាមុនសិនមុននឹងធ្វើការសម្រេចចិត្តនោះអូអត់អីរហូតមកដល់ពេលនេះគាត់នៅមិនទាន់ជឿជាក់លើកាដីណាល់លោកប៉ាមិនដឹងទេប៉ុន្តែកិច្ចប្រជុំចុងក្រោយរបស់ពួកយើងបញ្ចប់ទៅមិនល្អនោះទេគេវិញនឹងអស់ខ្ញុំចេញពីរីសតរបស់គេទៀតផងលោកប៉ាគេប្រាប់ខ្ញុំថាកុំឲ្យខ្ញុំនឹងនិយាយជាមួយនឹងម៉ាក់គេហេតុអីទៅអត់ទេប៉ាវាគួរអាម៉ាស់ព្រោះថាអ្នកស្រីខុនសូឡូនោះគឺមិនមកលេងភូមិគ្រឹះរបស់យើងនោះទេប៉ុន្តែកុំបារម្ភអីខ្ញុំវិញនឹងបញ្ចុះបញ្ចុលឡូរិនโซបានទៅហើយពួកយើងគឺជាដៃគូដ៏ស័ក្តិសមហើយចំពោះរីសតរបស់ពួកគេនោះខ្ញុំគិតថាល្អខ្លាំងណាស់លោកប៉ាឯឈ្នះខ្លះចាញ់ខ្លះអ៊ីសកានីវាបង្ហាញដល់ឯងថាមិនមែនចេះគ្រប់រឿងនោះទេឯងឲ្យខ្ញុំបិទកិច្ចព្រមព្រៀងជាមួយនឹងឡូរិនโซទៅតើយ៉ាងម៉េចដែរត្រូវហើយប៉ាប៉ាអនុញ្ញាតឲ្យខ្ញុំកាន់គម្រោងនេះទៅខ្ញុំនឹងបញ្ជាក់ដល់ប៉ាថាខ្ញុំសមនឹងខ្លាយទៅជាកូនរបស់ប៉ាខ្ញុំចង់ឲ្យប៉ាជឿជាក់លើខ្ញុំសូមបីតែម្ដងក៏ដោយខ្ញុំចង់ឲ្យប៉ាមើលមកខ្ញុំផ្លូវផ្សេងកូនប្រុសប៉ាតែងតែចង់លើពាក្យនេះពីឯងយូរហើយកុំបារម្ភអី
មិនយូរមិនឆាប់ទេប៉ានឹងរៀនជឿជាក់លើពួកឯងដល់ប៉ាហេតុអីបានជាមិនមែនពេលនេះនេះគឺដោយសារតែអតីតកាលរបស់ខ្ញុំហ៎ឯងទុកពេលគ្រប់គ្រាន់ដល់ពួកយើងបំភ្លេចបញ្ហាទាំងអស់ដែលឯងបានបកកយ៉ាងម៉េចទៅខណៈឯងធ្លាប់បានប្លន់ខ្ញុំឯងចាំទេឯងក៏បានដុតគ្រប់យ៉ាងដែលខ្ញុំមាននៅចំការរបស់ខ្ញុំដែរដូច្នេះវាមិនងាយស្រួលក្នុងការបំភ្លេចរឿងអន្តរជាតិទេមែនទេលោកប៉ាអ៊ីសាកនេះប៉ាខ្ញុំចង់ថាមិនអីទេបំភ្លេចចោលទៅព្រោះឯងភ្លឺស្វាងជាងគេបន្តពង្វក់កំណត់ប៉ាដូចជាឯងធ្វើបន្តទៀតទៅឯងនាំអាទៀតហើយពួកឯងឈប់ឆ្លោះគ្នាទៀតទៅបានទេព្យាយាមផ្ដោតទៅលើការប្រឹងប្រែងរបស់ខ្លួនឯងឲ្យបានល្អផុតទៅណាកុំបំពេញភាពលោភលន់នឹងការខកចិត្តរបស់ឯងព្យាយាមទៅព្យាយាមរស់នៅដោយគ្មានកំលំដោយគ្មានកំហឹងក្នុងចិត្តរបស់ឯងទៅហើយបែបនេះគឺពួកយើងអាចធ្វើការជាមួយគ្នាបានហើយយើងអាចធ្វើការជាមួយនឹងបងប្អូនរបស់យើងអស់ហើយនៅអញ្ចឹងបានខ្ញុំនឹងធ្វើការលើរឿងនេះខ្ញុំនឹងព្យាយាមកែខ្លួនខ្ញុំនឹងបង្ហាញដល់ឯងថាខ្ញុំអាចធ្វើបានដើម្បីឲ្យប៉ាគិតថាខ្ញុំស័ក្តិសមចំពោះគ្រួសារនេះនិងទំនុកចិត្តរបស់ឯងបងមានដឹងថាអ្នកណាជាអ្នកធ្វើបាបនាងដែរទេអត់ទេប៉ុន្តែបងនៅសើបរឿងនេះបងមកឈប់នៅទីរហូតដល់បានដឹងថាអ្នកណាគេប៉ុនប៉ងរំលោភអីសាយហើយអាចយល់បានថានាងកំពុងតែរងទុក្ខប៉ុណ្ណាបងចង់ផ្ដល់សន្តិភាពផ្លូវចិត្តដល់អីសាយលោកកែលោកកែអូពេលនេះខ្ញុំយល់ពីមូលហេតុដែលលូរិនសូបានដកខ្លួនពីកិច្ចប្រំពៃជាមួយពួកយើងហើយហេតុអីគឺគេប្រច័នថាម៉េចមិញក៏មិននិយាយអញ្ចឹងគឺងាយណាស់លូរិនសូកំពុងព្យាយាមយកឈ្នះចរបាតដូសេប៉ុន្តែដោយសារដូសេនៅស្រឡាញ់អ៊ីសាកានីដូច្នេះលូរិនសូក៏បានដកខ្លួនពីកិច្ចប្រំពៃទៅឌីអានគេអាចនឹងលុបចោលដោយសារតែហេតុផលផ្សេងក៏ថាបានដែរប្រហែលហើយតើលោកត្រូវតែទទួលស្គាល់ថាខ្ញុំនិយាយត្រូវនេះតាមពលឹកនេះគេចង់ធ្វើចំនួនជាមួយនឹង Silver Rio វាមិនទាន់ច្បាស់ទៀតទេថាគេកំពុងព្យាយាមយកឈ្នះចិត្តរបស់ដូសេនឹងនឹងទេឌីអានរឿងនោះគឺវាលែងសំខាន់សម្រាប់ពួកយើងទៀតហើយអូខេយើងផ្ដោតទៅលើក្រុមហ៊ុនកាឌីណាល់ទៅបានហើយហេខ្ញុំគ្រាន់តែចង់ដឹងប៉ុណ្ណោះមិនក៏ច ਵਾਈ ចៅគិនតើរាប់អានជាមួយគេទៅកើតខ្ញុំតាមខ្ញុំស្គាល់ច ਵਾਈ ចៅគិនគឺគាត់ស្អប់មនុស្សដែរមិនគោរពសម្ដីខ្លួនឯងណាមិនក៏គាត់ខ្លាចជាមិត្តនឹងគ្នាទៅកើតคนไทยที่สายอ
អ៊ីសាយអ៊ីសាយកានីអ្ហាកានីឈប់សិនខ្ញុំគិតថាមានមនុស្សកំពុងតាមខ្ញុំកំពុងនិយាយពីស្អីហ្នឹងគ្មានអ្នកណាកំពុងតាមនាងនោះទេអ៊ីសាយអ៊ីសាយអ៊ីសាយមានរឿងអីទៅតែយើងឆាប់ទៅហ៎មានរឿងស្អីទៅអ៊ីសាយមានអីកំពុងរំខាននាងមែនទេហ្នឹងទេហ៎ខ្ញុំគ្រាន់តែនឹកឃើញដល់យប់នោះតែប៉ុណ្ណោះថាម៉េចវាក៏មានអារម្មណ៍បែបនេះដែរណែតាយើងឆាប់ទៅទេហ៎អ៊ីសាយគ្មានអ្នកណាគេតាមនាងទេនាងកុំបារម្ភអីសោះគ្មានអីទេខ្ញុំមិនដឹងទេប៉ុន្តែវាអាចនឹងកើតឡើងម្ដងទៀតខ្ញុំខ្លាចណាស់អ៊ីសាយស្ដាប់ខ្ញុំសិនទៅវាមិនកើតឡើងទៀតទេណាអូខេដរាបណាខ្ញុំនៅទីនេះគ្មានរឿងអាក្រក់កើតឡើងចំពោះនាងជាដាច់ខាតកាលនោះខ្ញុំបានទទួលបាត់ពិសោធន៍ហើយនៅពេលដែលខ្ញុំសន្លប់ខ្ញុំមិនអាចតដៃបានខ្ញុំគ្មានទីពឹងទេគេអាចនៅក្បែរនេះទៀតគ្មាននរណានៅទីនេះទេក្រៅពីពួកយើងនោះណាអ៊ីសាយគ្មាននរណាទេហើយមានតែពួកយើងពីរនាក់តែប៉ុណ្ណោះទេណាតែវាមានអារម្មណ៍ដូចជាអ្នកណាម្នាក់កំពុងតាមខ្ញុំទេជាខ្ញុំទៅអ៊ីសាយគ្មាននរណាកំពុងតាមនាងនោះទេណាណាជប់ត្រឡប់មកវិញគ្មាននរណាធ្វើបាបនាងទេខ្ញុំសូមទៅនេះណាអ៊ីសាយអ៊ីសាយពួកយើងមិនប្រកាសនោះទេខ្ញុំនឹងរសារសវត្ថិភាពរបស់នាងពីអ្វីដែលកាលឡើងទេកានីកុំបារម្ភអីគឺគ្មានរឿងអាក្រក់កាលឡើងចំពោះនាងទេខ្ញុំពិតជាខ្លាចណាស់ចំណុចទីនេះខ្ញុំការពារនាងមើលមកខ្ញុំមកណាខ្ញុំនៅទីនេះដើម្បីនាងហើយខ្ញុំនឹងមិនឲ្យរឿងអាក្រក់កាលឡើងចំពោះនាងទៀតទេតែគ្មាននរណាដឹងពីអ្វីដែលកាលឡើងចំពោះខ្ញុំទេគ្មាននរណាឃើញវានោះទេកានីគ្មាននរណាដឹងពីអ្វីដែលបានកាលឡើងនោះទេគេអាចនឹងនៅគេអាចនឹងនៅម្ដុំនេះទៀតតាមដានខ្ញុំពេលនេះឆាប់ទៅណែអ៊ីសាយបងមានដឹងថាអ្នកណាជាអ្នកធ្វើបាបនាងដែរទេអត់ទេប៉ុន្តែបងនៅស៊ើបរឿងនេះបងមកឈប់នៅទីរហូតដល់បានដឹងថាអ្នកណាគេប៉ុនប៉ងរំលោភអ៊ីសាយហើយអាចយល់បានថានាងកំពុងតែរងទុក្ខប៉ុណ្ណាបងចង់ផ្ដល់សន្តិភាពផ្លូវចិត្តដល់អ៊ីសាយមិនអីទេបងប្រុសខ្ញុំត្រូវជើងចូលក្រុមហ៊ុនតែចុះទៅចុះបងក៏ត្រូវទៅដែរដូច្នេះឯងនឹងជឿថាខ្ញុំកាយខ្លួនពិតមែនណាស្អីគេនេះវាជាកំបិតរបស់ខ្ញុំនេះគឺជាកំបិតរបស់ខ្ញុំភាកច្រើនត្រូវបានប្រើដើម្បីគម្រាមមនុស្សអានេះគឺឡសម្រាប់ចិត្តដំបងនេះឡសម្រាប់ក្រវីវាក៏មានខ្សែពូថៅដបសាំងនិងក្របបាយផងដែរឯងប្រហែលជាដឹងហើយថាវាប្រើដើម្បីអ្វីនោះនឹងហើយទីបំផុតឯងបានទទួលស្គាល់ហើយថាការចាប់ប្រកាន់របស់ពូយើងចំពោះឯងគឺត្រឹមត្រូវឯងកំពុងបង្ហាញវាដល់ពូយើងធ្វើអីខ្ញុំនឹងប្រគល់របស់ទាំងនេះឲ្យទៅអ្នកទៅពីរដើម្បីបញ្ជាក់ថាខ្ញុំចាកចេញពីជីវិតឈរបោកហើយហើយពេលនេះខ្ញុំចង់ក្លាយទៅជាកាដីណាល់ហើយជាកូនប្រុសរបស់រ៉ូម៉ាន់កាដីណាល់ដល់ពិតប្រាកដចាប់ពីពេលនេះតទៅខ្ញុំឈប់ធ្វើជាមនុស្សឈរបោកទៀតហើយប៉ាសង្ឃឹមថាលើកនេះឲ្យនឹងគោរពសម្ដីឯងណាបាននិយាយថា Connor បានប្រគល់ឧបករណ៍របស់គេក្នុងនាមជាជនឆោបបោកហ
ក្នុងប្រអប់នោះគឺសិតតែជាឧបករណ៍គេសន្យាថាគេមិនប្រព្រឹត្តបទល្មើសទៀតនោះទេបាទគេអាចជាមនុស្សដែលបានកែខ្លួនពិតមែនម៉ាក់ជឿគេដែរម៉ាកូនប្រុសត្រូវចាំថាសូមបីមនុស្សដែលមានបាបខ្លាំងបំផុតក៏អាចកែខ្លួនបានដែរណាកុំវិនិច្ឆ័យលើបងប្រុសកូនដោយផ្អែកទៅលើកំហុសរបស់គេអីខ្ញុំដឹងហើយម៉ាក់ប៉ុន្តែវាពិតជាពិបាកកែខ្លួនណាពិសេសអំឡុងគ្រាដែលលំបាកយើងនឹងត្រឡប់ទៅរកផ្លូវចាស់របស់ពួកយើងវិញឈប់ភ្លាមទៅលោកពីតាហេតុអីខ្ញុំត្រូវឈប់ថោកទាបយ៉ាងម៉េចលោកចង់ខលហាប៉ូលីសមកចាប់ខ្ញុំហ៎បន្ទាប់ពីក្រឹបយ៉ាងដែលលោកបានធ្វើដាក់ខ្ញុំនោះលោកបានធ្វើខ្ញុំឈឺចាប់លោកបានបំផ្លាញជីវិតរបស់ខ្ញុំពេលនេះលោកចង់បំផ្លាញបេសកកម្មរបស់ខ្ញុំទៀតមែនដែរទេប៉ុន្តែវាអាស្រ័យទៅលើយើងកំឡុងនឹងឆន្ទៈរបស់យើងចង់កែខ្លួនដែរពួកយើងមិនខ្វះការការពារចំពោះខនើនោះទេទោះបំណងរបស់គេបរិសុទ្ធក៏ដោយក៏ពួកយើងនៅតែត្រូវខ្លាប់មើលគេឲ្យជាប់ដែរពួកយើងត្រូវធ្វើដើម្បីប៉ាបងប្រុសខ្លាប់មើលប៉ារហូតដល់ប៉ាគេងលក់ដើម្បីប្រកាសថាលោកប៉ាគាត់នឹងមានសុវត្ថិភាពម៉ាក់យល់ពីអ្វីដែលកូនកំពុងនិយាយហើយកូនគឺជាគ្រួសារដូច្នេះកូនត្រូវតែការពារគ្នាលោកម៉ាក់អត់ទេទេខ្ញុំនៅតាមផ្លូវត្រឡប់ទៅផ្ទះវិញហើយប៉ាគាត់សម្រាប់លក់ហើយបាទមិនអីទេម៉ាក់ចូលសម្រាប់ចុះប៉ុណ្្នឹងចុះបាទប៉ុណ្្នឹងចុះវាងាយស្រួលសម្រុកចូលភូមិមកគ្រឹះខ្លាំងណាស់មិនសូវយាមកាមតឹងរឹងរូម៉ាន់ធូររលុងគាត់ប្រហែលជាគិតថាសត្រូវរបស់គាត់មិនហ៊ានចូលទឹកដីរបស់គាត់សូម្បីតែមួយចង្អាមប៉ុន្តែគាត់យល់ខុសធ្ងន់ណាស់ត្បិតថាភូមិមកគ្រឹះមានបន្ទប់ច្រើនប៉ុន្តែនាងមិនបវែងទេការកំណត់ទីតាំងបន្ទប់សុវត្ថិភាពរបស់រូម៉ាន់នោះគឺវិងីស្រួលណាស់នោះគឺជាកន្លែងដែលគាត់លាក់ផ្លាស់ដែលខ្ញុំចង់ឲ្យនាងមើលនៅទីនេះទេប
លូពីតាលូពីតាឈប់ភ្លាមទៅលូពីតាហេតុអីខ្ញុំត្រូវឈប់ថោកទាបយ៉ាងម៉េចលោកចង់ខលហាប៉ូលីសមកចាប់ខ្ញុំហ្មងបន្ទាប់ពីក្រឹបយ៉ាងដែលលោកបានធ្វើដាក់ខ្ញុំនោះលោកបានធ្វើខ្ញុំឈឺចាប់លោកបានបំផ្លាញជីវិតរបស់ខ្ញុំពេលនេះលោកចង់បំផ្លាញបេសកកម្មរបស់ខ្ញុំទៀតមែនដែរទេត្រូវហើយខ្ញុំធ្វើបាបនាងតែនាងចង់លួចរបស់ពីគ្រួសារខ្ញុំដើម្បីសងសឹកស្អីទៅនាងបានលួចពីភូមិគ្រឹះលូពីតាគ្រប់គ្រាន់ដើម្បីសងបាបកម្មទាំងអស់របស់លោកទេលោកបានដេកជាមួយនឹងមិត្តស្រីបងប្រុសរបស់លោកណាជីជីអុកតាវីអូមិត្តស្រីរបស់ម៉ាតេអូស៊ីលវ៉ារីអូយ៉ាងម៉េចចង់និយាយអីហ៎លោកកំពុងតែបោកប្រាស់មែនទេជន់ឆាប់មកគ្រប់រូបភាពលោកគ្មានថ្ងៃស្អាតស្អំនោះទេអ្នកណាប្រាប់រឿងនេះដល់នាងគឺម៉ាតេអូឯងហើយនាងក៏ជឿគេពួកលោកដូចតែគ្នាទេម៉ាតេអូកំពុងតែប្រាស់ប្រាស់នាងគឺជាអ្នកដែលជួលនាងមកប្លន់ផ្ទះខ្ញុំតាមែនទេគេកំពុងតែប្រាស់ប្រាស់នាងដើម្បីសងសឹកខ្ញុំខ្ញុំគ្មានថ្ងៃអាម៉ាតេអូប្រាស់ប្រាស់ខ្ញុំទេវាគ្រាន់តែជាការងារស្មោះត្រង់តែប៉ុណ្ណោះហើយខ្ញុំមិនសោកស្ដាយនឹងការទទួលយកវាទេពីព្រោះលោកបានធ្វើឲ្យខ្ញុំឈឺចាប់ខ្ញុំឲ្យម៉ាតេអូបំផ្លាញពួកយើងឲ្យសោះលោកមិនមែនធ្វើវាតែម្ដងនោះទេខុនណាលោកក៏បានធ្វើរឿងអាក្រក់ដាក់អ៊ីសាកានីដែរលោកបានប៉ុនប៉ងរំលោភមិត្តរបស់គេមកគំតែខ្ញុំបានសង្គ្រោះស្រីម្នាក់នោះពេលនេះលោកខ្លាចជាជន់ចាប់រំលោភអត្តហេតុថោកទៀបនាងចង់និយាយពីស្អីទៅនាងចង់ធ្វើស្អីខ្ញុំទៅកំប្លន់ព្រះខ្ញុំឲ្យសោះណាហេតុអីខ្ញុំប្រាប់ថាពេលនេះលោកខ្វាយខ្វល់ពីផ្ទះរបស់លោកឲ្យសោះណាពួកយើងដឹងថាលោកគឺជាមនុស្សគ្មានចិត្តវាមិនពិតទេលោកធ្លាប់ស្រឡាញ់អ្នកណាម្នាក់ដែរទេមិនដែរទេខ្ញុំបានបោកប្រាស់ខ្លួនឯងដែលទៅស្រឡាញ់មនុស្សដែលមិនចេះស្រឡាញ់អ្នកណាម្នាក់ដូចជាលោកHmm.
គេគិតថារីករាយខ្ញុំសើគុំឲ្យគេពិបាកចិត្តទាំងដែលជីវិតពិតហាក់សូន្យសងទៅទេតាំងពីបាត់បង់គេខ្ញុំឯងនាំមកជូនលោកអ្នកដែរ